អរគុណចំពោះការប្រាប់រឿងនិទានដ៏ស្រស់ស្អាតនេះតោះយើងរួមគ្នាតែងរឿងនិទានខ្លីមួយរួមគ្នាពេលព្រលឹមមួយនៅភូមិព្រៃឈើព្រះអាទិត្យរះទើបតែត្រដាប់ភ្លៀងបុណ្យរដូវភ្លុងធ្លាក់យប់មិញបានបង្អុរលៀងជំរះស្លឹកឈើឲ្យស្រស់ថ្លាម៉ាលីក្មេងស្រីអាយុ15មួយឆ្នាំដើរលុយជើងតាមផ្លូវភក់ដោយនាំគោចំនួន10ក្បាលទៅកាន់ទីវាលរបស់ភូមិសម្លៀកបំពាក់របស់នាងជាអាវប៉ាក់ពណ៌ខៀវស្រស់ហើយសក់វែងរបស់នាងត្រូវបានផ្កាំដោយផ្កាំលិះស្រស់ភ្នែករបស់នាងភ្លឺដូចផ្កាត្រកៀកហើយញញឹមរបស់នាងភ្លឺដូចព្រះអាទិត្យពេលព្រឹកហើយសំឡេងរបស់ម៉ាលីលាន់នៅស្រទន់ក្នុងខ្យល់ព្រឹកនាងស្គាល់គោរាល់ក្បាលហើយដឹងពីឈ្មោះរបស់វាទាំងអស់នេះជ្រឹមក៏ដូចជាមិត្តភក្តិរបស់នាងដែរនៅពេលគោកំពុងស៊ីស្មៅម៉ាលីអង្គុយលើថ្មធំមួយហើយចាប់ផ្ដើមច្រៀងបទចម្រៀងបុរាណដែលរាល់គ្នាចេះសំឡេងចម្រៀងរបស់នាងលាន់នៅដូចជាសំឡេងទឹកជ្រោះធ្វើឲ្យពួកសត្វស្លាបនៅលើមែកឈើក៏ហាក់ដូចជាស្ដាប់យ៉ាងអបព្រោះរស្មីភូមិនោះគ្រប់រូបស្គាល់ម៉ាលីមិត្តភក្តិរបស់គេហៅនាងថាបើម៉ាលីផ្កាំលិះពីព្រោះនាងចូលចិត្តផ្កាំលិះហើយតែងតែយកផ្កាំលិះមកផ្កាំសក់ទោះបីជាគ្រួសាររបស់នាងក្រីក្រតែចិត្តរបស់នាងរីករាយជានិច្ចនាងប្រាប់មិត្តភក្តិថាពេលខ្ញុំខ្វៀលគោខ្ញុំមានអារម្មណ៍ថាសេរីជាងគេបំផុតខ្ញុំអាចមើលពកស្ដាប់សំឡេងបក្សីនិងគិតគូរអ្វីជាច្រើននៅពេលល្ងាចពេលព្រះអាទិត្យលិចក្រោមជើងភ្នំម៉ាលីនឹងនាំគោត្រឡប់ទៅភូមិវិញរូបសន្តានរបស់នាងដើរនាំគោត្រឡប់ក្នុងពន្លឺប្រលប់ធ្វើឲ្យអ្នកភូមិរាល់គ្នាដឹងថាពេលវេលានៃការសម្រាកបានមកដល់ហើយនេះគ្រាន់តែជាការចាប់ផ្ដើមនៃរឿងនិទានប៉ុណ្ណោះតើអ្នកចង់ឲ្យម៉ាលីជួបរឿងអ្វីបន្តទៀត